ច្បាប់នៃការរៀបចំបណ្ដាអគ្គិសនីទី1ការដំឡើងកងតាក់កងតាក់ពីម្យ៉ាងទៀតហៅថាកលឹះអគ្គិសនីមានតួនាទីសម្រាប់ផ្ដាច់និងភ្ជាប់ចរន្តនៅក្នុង CV គឺផ្ដាច់ខាងហ្វាភ្ជាប់នឹងខាងហ្វាដែលមានតម្លៃតូចជាង10ពែតម្លៃចរន្តអីដើម្បីភ្ជាប់ផ្ដាច់ចរន្តកងតាក់មានពីរផ្នែកសំខាន់កងតាក់មានផ្នែកសំខាន់ពីរគឺកងតាក់ចល័តនិងកងតាក់អចល័តនិងមានរសរដែលជួយជំនួយក្នុងការរុញឲ្យឃ្លាតរវាងកងតាក់ចល័តនិងកងតាក់អចល័តឲ្យកាន់តែរហ័សដើម្បីកាត់បន្ថយធ្នូអគ្គិសនីផ្ទៃប៉ះគ្នានៃកងតាក់ទាំងពីរតូចឬធំអាស្រ័យនឹងអង្កតង់ស៊ីតេកំណត់កងតាក់គោលចូលមួយនិងចេញមួយឬចូលមួយចេញពីរឬ3ឧទាហរណ៍កងតាក់ឆ្លើយឆ្លងហើយចំណែកលក្ខណៈរបស់បញ្ជារបស់មានកាច់មូលទាញកូនសោលក្ខណៈរីឯការដំឡើងកងតាក់មានកម្ពស់ពីកម្រាល 1.2 ទៅ 1.3 ម៉ែត្រហើយត្រូវឃ្លាតពីមេទ្វារនៅខាងទ្វារបើក 0.2 ម៉ែត្រកងតាក់អាចដំឡើងក្នុងលក្ខណៈបង្កប់បណ្ដែតនិងបន្តោកការណែនាំបទដ្ឋានបច្ចេកទេសកងតាក់ត្រូវភ្ជាប់សៀគ្វីខាងខ្សែហ្វាហើយអង្កតង់ស៊ីតេមិនត្រូវឲ្យហួសពីកម្រិតអនុញ្ញាតរបស់វាឡើយឧទាហរណ៍តង់ឆុង220ហើយចរន្ត10ពែដូច្នេះបន្ទុកដែលត្រូវភ្ជាប់ជាមួយនឹងកងតាក់មិនត្រូវឲ្យធំ10ពែធំជាង10អំពែឡើយហើយច្បាប់ទី2នៃការដំឡើងស៊ីគ្វីទី2គឺច្បាប់នៃការដំឡើងស៊ីគ្វីរាល់បណ្ដាញអគ្គិសនីក្នុងអគារអនុវត្តដាច់ខាតនៅមុខងារខ្សែ 1.5 មីលីម៉ែត្រការ៉េចំពោះខ្សែតុងដែងសម្រាប់ស៊ីគ្វីបំភ្លឺនិងកង់ហា 2.5 មីលីម៉ែត្រការ៉េចំពោះខ្សែអាលុយមីញ៉ូមហើយ 2.5 មីលីម៉ែត្រការ៉េចំពោះខ្សែតុងដែងសម្រាប់ឆ្នាប់ចរន្តនិង4មីលីម៉ែត្រការ៉េសម្រាប់ខ្សែអាលុយមីញ៉ូមរัวស៊ីគ្វីនីមួយៗអនុញ្ញាតភ្ជាប់បាន8ទាំងស៊ីគ្វីបំភ្លឺនិងឆ្នាប់ចរន្តស៊ីគ្វីបំភ្លឺនិងឆ្នាប់ចរន្តมันអាចភ្ជាប់គ្នាបានទេគឺត្រូវនៅដោយឡែកពីគ្នាហើយគ្រប់គ្រឿងទទួលទាំងអស់ចាំបាច់ត្រូវចាប់ភ្ជាប់ខ្សែដីហើយ3ច្បាប់នៃការរៀបចំខ្សែចម្លងបណ្ដាញបង្កប់ចាំបាច់ត្រូវជ្រើសរើសខ្សែចម្លងដែលមានអ៊ីសឡង់យ៉ាងតិចពីជាន់ឡើងទៅពីជាន់ហើយអ៊ីសឡង់នោះជាប្រភេទសម្រាប់ការពៀបង្កប់អ៊ីចំពោះខ្សែដែលមានអ៊ីសឡង់មួយជាន់ត្រូវប្រើទុយោឬហ្គែនសម្រាប់ការពៀហើយទុកទុយោនឹងហ្គែនត្រូវធានាដល់ការប្រើប្រាស់ទល់នឹងកម្ដៅចរន្តឆ្លងភ្លើងនិងភាពញ័រនៃមេកានិកការរត់បណ្ដាញអគ្គិសនីចាំបាច់មានកម្លាត 0.3 ម៉ែត្រពីបណ្ដាញទឹកហើយត្រូវរត់បណ្ដាញអគ្គិសនីនៅខាងលើករណីចាំបាច់បណ្ដាញទឹកនៅអគ្គិសនីកាត់កែងគ្នាត្រូវរត់បណ្ដាញទឹកនៅផ្នែកខាងក្នុងនៃសាច់ជញ្ជាំងហើយបណ្ដាញអគ្គិសនីនៅផ្នែកខាងក្រៅជញ្ជាំងមិនត្រូវរត់បណ្ដាញ DC
គេហៅថាចរន្តជាប់ឬបណ្ដាញផ្សេងទៀតជាមួយនឹងបណ្ដាញអគ្គិសនីដូចជាទូរទស្សន៍បណ្ដាញទូរទស្សន៍បណ្ដាញ fire alarm និងបណ្ដាញទូរស័ព្ទអាហ្នឹងគេហៅថាប្រព័ន្ធ ELV មិនត្រូវរត់ខ្សែចម្លងតាមបំពង់ផ្សេងបំពង់ផ្សេងបំពង់ខ្យល់ឬបំពង់អវ័យផ្សេងទៀតទេករណីរត់ខ្សែក្នុងបំពង់មុខកាត់ខ្សែសរុបគឺទាំងអ៊ីសឡង់មិនឲ្យលើសពី 1/3 នៃមុខកាត់បំពង់ឡើយករណីប្រើបំពង់ដែកឬបំពង់ដែកត្រូវចាប់ជាប់ខ្សែដីពីដំណ1ទៅដំណ1រួចចុងចុងទីត្រូវតចុះដីការដាប់នៅលើជញ្ជាំងត្រូវមានគម្លាតពី0មានគម្លាតយ៉ាងតិច 0.2 មីលីម៉ែត្រពីធ្នឹមឬសសរហើយករណីត្រូវដាប់ច្រើននៅលើផ្ទៃជញ្ជាំងតែមួយចាំបាច់ត្រូវឃ្លាតគ្នាយ៉ាងតិច 1.5 ពីគ្នា 1.5 ម៉ែត្រអូខេមេរៀនយើងមានតែប៉ុណ្្នឹងទេចំពោះការច្បាប់នៃការរៀបចំបណ្ដាញអគ្គិសនីអរគុណសម្រាប់ការតាមដានរបស់អ្នកនរគ្នាហើយកុំភ្លេចជួយ Subscribe Like និង Share ផង